មានរឿងមួយមកលើរឿងមួយចុះពេលមួយពុទ្ធលោកមន្តដើរទៅជួបជាមួយនឹងពួកអឺសេះ horse trainer អ្នកបង្វឹកសេះអឺអ្នកបង្វឹកសេះសួរប្រអងអឺប្រអងបដៅភិក្ខុសង្ឃមិនទៅភិក្ខុសង្ឃរាប់ម៉ឺនអង្គអញ្ចឹងពុទ្ធសួរចុះញោមឯងបដៅសេះហ្នឹងបដៅមិនទៅបានសេះហ្នឹងមិនមែនសេះច្រឡំអ្នកបង្វឹកសេះហ្នឹងថាប្រអងអឺកណាមានឈ្មោះល្បីដែរថាអ្នកបង្វឹកសេះប៉កែអញ្ចឹងបើអាណាស្ដាប់អូខេអាហ្នឹងរួចខ្លួនអឺលូកឲ្យគេទៅបានថ្លៃប៉ុន្តែបើអាណាមិនព្រមស្ដាប់ទេធ្វើបាបឯងតិចហើយបើអាណាមិនព្រមស្ដាប់ទេធ្វើម៉េចយើងសម្រាប់ចៅហ្មងបានប្រពន្ធលោកថាថាគាត់ដូចគ្នាបើភិក្ខុសង្ឃស្ដាប់អាហ្នឹងល្អតែបើមិនស្ដាប់ទេថាគាត់សម្រាប់ចៅដែរបាន horse trainer ហ្នឹងថាទេប្រអងប៊ូហើយមិនក៏ទៅសម្លាប់គេអញ្ចឹងបានព្រះអង្គថាទេបាទតថាគតមិនមែនយកកបិតទៅកាប់សម្លាប់ភិក្ខុសង្ឃហ្នឹងឯងប៉ុន្តែបើអ្នកស្ម័គ្រចិត្តមកនៅក្នុងអង្គភាពភិក្ខុសង្ឃហើយអ្នកត្រូវតែ follow the rule បើមិន follow the rule ទេមិនយើ you are out មិនអាចនៅក្នុងស្ថាប័នហ្នឹងបានទេពុទ្ធមានចិត្តមេត្តាមហាករុណាណាប៉ុន្តែនិយាយពីរឿង rule ច្បាស់លាស់ណាអត់អាចបលិមបឡំបានបើថាធ្វើខុសត្រូវមិនយើទៅមិនយើចាញ់បើមិនចង់មិនគោរពច្បាប់ក្នុងនាមជាសង្ឃទេស្លៀកពាក់ធម្មតាទៅអត់បខំឯងទទួលបានទាំងគ្នាណាហ្នឹងព្រះអង្គរឹងប៉ឹងរឿង rule ឬ regulation ហ្នឹងអញ្ចឹងបានព្រះអង្គថាកំចាត់អំពើបាបដែលមានហើយហ្នឹងកុំឲ្យវាចេះកុំឲ្យវាកើតឡើងមួយបណ្ដោះអំពើល្អពើល្អកុសលធម៌ទាំងក្នុងចិត្តយើងទាំងក្នុងស្ថាប័នអ្នកណាល្អលើកទឹកចិត្តសរសើរផ្ដល់កម្លាំងចិត្តឲ្យអំពើល្អនឹងរីកទី4រក្សាអំពើល្អដែលមានហើយអឺពីមុនមកគេមានអីល្អហើយត្រូវបន្ថែមទៅទៀតធ្វើវិញឲ្យល្អថែមទៅទៀតអាហ្នឹងមេឬក៏បាក់ធានអ្នកឬក៏ប្រធានអឺនៅក្នុងធម៌លោកមានអាមេដឹកនាំនៅក្នុងសភុប្របាទធម្មឹកនៅក្នុងពុទ្ធសាសនាមាន4មាន3 1លោកហៅអត្តាធិបតីអឺយកខ្លួនជាធំនៅក្នុងករណីដែលព្រះពោធិសត្វព្រះអង្គកើតជាស្ដេចផែនដីព្រះអង្គជាអ្នកដឹកនាំនឹងលោកមានព្រំវិហារធម៌លោកដឹកនាំតាមខ្លួនលោកជាធំទៅក៏បានសុខចម្រើនដែរប៉ុន្តែព្រះអង្គក៏មិនទាន់ចាត់ទុកថាល្អដែរព្រះអង្គមានជំរើស2ទៀត1លោកហៅថាលោកាធិបតីឬក៏សម័យបច្ចុប្បន្នគេហៅប្រជាធិបតីយកអីគេជាធំអាហ្នឹងយកអីគេជាធំយកមតិភាគច្រើនជាធំល្អដែរស្ដាប់គេស្ដាប់ឯងមុននឹងសម្រេចចិត្តប៉ុន្តែមិនព្រះអង្គថាហ្នឹងមិនប្រកាសថាល្អសុទ្ធទេជួនកាលឧទាហរណ៍ថាហោះតាបោះឆ្នោតវាយប្រទេសអ៊ីរ៉ាក់ចឹងចុះភាគច្រើនវាយទូងាប់អស់រាប់រយរាប់ពាន់រាប់សែននាក់ចឹងទៅភាគច្រើនសំឡេងភាគច្រើនហ្នឹងមិនប្រកាសថាត្រូវទាំងលហូទេប៉ុន្តែល្អគ្រាន់បើដែរព្រះអង្គរេកមែនព្រះអង្គរេកមែនរបៀបទី3លោកហៅថាធម្មាធិបតីធម្មាធិបតីបានន័យថាម៉េចធម្មលឺ
យកអីគេជាធំយកអីគេយកច្បាប់ហើយនឹងយកធម៌ជាធំនឹងបើស្មើនឹងភាសាយើងរងថ្ងៃស្មើនឹងអីគេនឹងនិតិរដ្ឋលោកគ្រូលើកមកថាហើយនិតិរដ្ឋអឺមានការគ្រប់ច្បាប់ហើយមានសិលធម៌គុណធម៌ល្អនឹងរបៀបដឹកនាំក្នុងពុទ្ធសាសនាហ្នឹង3ពុទ្ធពេលលោកត្រាស់ដឹងហើយភ្លាមលោកថាទេយើងរស់នៅក្នុងសង្គមនេះបើរស់នៅតែឯងអត់មានពីណាធ្វើគ្រូអាចារ្យបណ្ដៅដោយអត់តំណងពុទ្ធដើររោតើតែខ្មែរយើងចិត្តថាគ្មានគ្រូអាចារ្យណាប្រដៅប្រងឡើយមែនទៅលឺទៅលឺទៅលឺពេលពុទ្ធត្រាស់ដឹងពុទ្ធដើររោថាទេអញវានៅក្មេងដែរបញ្ជនហ្មងពេលព្រះអង្គត្រាស់ដឹងបញ្ជនហ្មង35ហ្នឹងហើយយើងហ្មងហើយយើងហ្មងហើយមើលបងប្អូនណាខ្លះក្រោម35អូច្រើនដែរហើយញាតិញោមណាខ្លះលើ35មានតាន់វ័យចំណាស់ប៉ុណ្ណាមែនទេអញ្ចឹងព្រះអង្គថាទេអញរោពីណាចេះគោរពណាទៅរោអ្នកណាគោរពរោអ្នកដែលចេះអីហ្នឹងរោវាមិនឃើញទៅតវន្តាថ្វាយគុំបានព្រះអង្គពិចារណាទៅអូមែនអារោមនុស្សរោអត់បានទេប៉ុន្តែរោធម៌បានគូកាសេចក្តីល្អគុណធម៌ព្រះអង្គគោរពបើទោះបីជាពេលហ្នឹងកូនសិស្សព្រះអង្គសាវកព្រះអង្គកំពុងសំដែងធម៌ពុទ្ធសុខចិត្តឈរស្ដាប់នៅហ្នឹងពីព្រោះធម៌មានតម្លៃជាគោលការណ៍ច្បាប់ជាផែនទីជាគំនូសសម្រាប់បង្ហាញផ្លូវឲ្យបានសេចក្តីសុខនឹងព្រះអង្គគោរពគោលការណ៍ហ្នឹងអត់មានអ្នកណាព្រះអង្គអាចគោរពបានទេមានតែធម៌ហ្នឹងឯងដែលព្រះអង្គគោរពបានអញ្ចឹងតែលោកថាធម្មាធិបតី